ហើយនៅក្នុងលេខ2រ៉ូម៉ាំងខ្ញុំកណាចង់ពិតប្រកេនជូនអំពីគេហៅថាក្នុងកំឡុងពេលប្រជុំបាទនៅក្នុងកំឡុងពេលប្រជុំតែយើងត្រូវធ្វើអីខ្លះអ្នកសរុបសរួលណាអ្នកសរុបសរួលត្រូវតែធ្វើការប្រកាសអំពីរបៀបវរៈនៃការប្រជុំណាឲ្យសមាជិកដឹងបាទឬក៏ឲ្យសិក្ខាកាមដឹងបាទចំណុចទី2ចង់និយាយថាយើងត្រូវតែធ្វើការណែនាំដល់សិក្ខាកាមទាំងអស់គ្នាបាទណែនាំគាត់បាទចំណុចទី3គឺមានន័យថាយើងត្រូវសរុបសរួលការពិភាក្សាគ្នាមានន័យថាយើងត្រូវធ្វើយ៉ាងណាដើម្បីឲ្យការពិភាក្សាគាត់ផ្ដោតនៅលើប្រធានបទតែមួយណាពោលគឺប្រធានបទដែលយើងចង់បានបន្តមកទៀតយើងត្រូវធ្វើការសង្ខេបអ្វីដែលគេកំពុងតែនិយាយបាទបន្តមកទៀតយើងត្រូវកុំភ្លេចណាយើងត្រូវតែពិនិត្យមើលម៉ោងបាទកុំភ្លេចយើងត្រូវតែពិនិត្យមើលម៉ោងបាទជាងម៉ោងបន្តមកទៀតយើងត្រូវតែបញ្ជាក់ឲ្យបានច្បាស់ថាមនុស្សគ្រប់គ្នាសុទ្ធតែមានឱកាសក្នុងការនិយាយឬក៏សំដាយមតិយោបល់ទាំងអស់បាទបន្តមកទៀតយើងត្រូវធ្វើយ៉ាងណាជួយឲ្យសមាជិកហ្នឹងគាត់ឈានទៅឲ្យដល់នៅដំណោះស្រាយបាទបន្តមកទៀតយើងត្រូវធ្វើការពិភាក្សាឡើងវិញទៅលើការសមាជិកដែលគេបានធ្វើមួយទៀតគឺយើងត្រូវតែបញ្ជាក់អំពីពេលវេលាណាដែលត្រូវធ្វើសេចក្តីសម្រេចចិត្តហើយអ្នកណាជាអ្នកអនុវត្តណាការសម្រេចចិត្តនឹងអ្នកណាជាអ្នកធ្វើការសម្រេចចិត្តនឹងមួយទៀតគឺយើងត្រូវតែសម្រេចណាសម្រេចចិត្តទៅលើពេលវេលានិងទីកន្លែងសម្រាប់ធ្វើការប្រជុំបន្ទាប់ឬក៏លើក្រោយបន្តមកទៀតយើងត្រូវតែធ្វើការបញ្ចប់ណាបញ្ចប់ការប្រជុំបាទអញ្ចឹងប្រចាំណាតួនាទីជាអ្នកសរុបសំណួរនេះគឺមានសារៈសំខាន់មែនទែនជាពិសេសនៅក្នុងសិក្ខាសាលាដែលខ្ញុំកណាខ្ញុំធ្លាប់ត្រូវបានអង្គការ NGO មួយចំនួនដែលគាត់ផ្ដល់ឱកាសឲ្យខ្ញុំកណាខ្ញុំនឹងបានទៅធ្វើជាអ្នកបកប្រែអញ្ចឹងរៀនខ្លះទៅធ្វើការជាអ្នកបកប្រែខ្លះហើយក៏បានស្វែងយល់ទិដ្ឋភាពជាក់ស្ដែងហើយគ្រាន់តែចង់ពិតប្រគេននឹងជម្រាបជូនថានេះគ្រាន់តែជាការរៀបរាប់អំពីទូននីតិរបស់អ្នកសម្របសម្រួលជូនដោយសង្ខេបតែប៉ុណ្ណោះណាជូនដោយសង្ខេបតែប៉ុណ្ណោះហើយឯងបានថារៀបចំតែចែកជូនដោយសង្ខេបដោយសារតែពាក្យថាអ្នកសម្របសម្រួលនេះគឺមានវគ្គសិក្សារបស់គេយូរមកហើយក៏វាប្រែប្រួលទៅតាមបរិបទឬក៏សម័យកាលអញ្ចឹងហើយខ្ញុំកណាសង្ឃឹមថាអ្វីតិចតួចដែលខ្ញុំកណាបានលើកឡើងយកមកពិតប្រគេននេះជំរាបជូននេះសង្ឃឹមថាវានឹងកើតជាប្រយោជន៍ណាអញ្ចឹងនៅក្នុងស្លាយហ្នឹងមានប៉ុណ្ណឹងឥឡូវយើងទៅស្លាយបន្តបាទនៅស្លាយមួយនេះគេនិយាយអំពី relationship building អញ្ចឹងយើងលើកយកចំណុចតូចខាងស្លាយខាងលើមិញឥឡូវយកមកពិភាក្សាកន្លែងនេះការកសាងសមត្ថភាពការកសាងសមត្ថភាពហ្នឹងយើងមើលចំណុចទី1គេនិយាយថាBehaviors that promote healthy team relationship building include អាកប្បកិរិយាឬក៏ការប្រព្រឹត្តឬក៏ឥរិយាបថខាងក្រៅដែលជួយលើកកម្ពស់ដល់អានេះគេហៅថាការកសាងសមត្ថភាពក្រុមនឹងឲ្យវាមានសុខភាពមានន័យថាធ្វើយ៉ាងណាឲ្យបានល្អរួមមានចំណុចដូចខាងក្រោមបាទចំណុចទី1គេហៅថា open communication មានន័យថាយើងត្រូវធ្វើការប្រស្រ័យទាក់ទងគ្នាដោយបើកចំហបាទហើយចំណុចទី2គេហៅថា active listening មានន័យថាការស្ដាប់សកម្មហើយបន្តមកទៀតចំណុចទី3គេថា encouraging one another បាទយើងត្រូវជំរុញលើកទឹកចិត្តគ្នាទៅវិញទៅមកចំណុចមួយទៀតគេថា resolving conflict មានន័យថាការដោះស្រាយទំនាស់បាទបន្តមកទៀតយើងត្រូវ acknowledging feelings យើងត្រូវតែទទួលស្គាល់អារម្មណ៍គ្នាទៅវិញទៅមកណាបាទផ្លូវអារម្មណ៍ចំណុចចុងក្រោយគេនិយាយថា setting and following standards មានន័យថារៀបចំឬក៏បង្កើតនិងធ្វើតាម standard មានន័យថាខ្នាតគំរូណាគណៈហើយនៅក្នុងនោះខ្ញុំកណាមានរឿងបន្តិចទៀតចង់ពិតប្រកេននិងជំរុញជួយបន្តបាទកន្លែងនឹងចង់បញ្ជាក់ថារបៀបវរៈនៃការប្រជុំត្រូវមានលក្ខណៈណាត្រូវមានលក្ខណៈដូចតទៅមានន័យថា10ចំណុចចាំកាលណាយើងរៀបចំប្រជុំយើងត្រូវចេះធ្វើរបៀបវរៈនៃការប្រជុំណាបាទប៉ុន្តែអានឹងដូចខ្ញុំកណាពុតប្រគេនអញ្ចឹងវាអត់ដូចគ្នាទូទៅទេគ្រាន់តែថាយកមកពុតប្រគេនដើម្បីឲ្យបានជ្រាបរបៀបវរៈប្រជុំមានលក្ខណៈដូចតទៅបាទទី1គឺយើងត្រូវតែនិយាយអំពីការបើកអង្គប្រជុំពោលគឺស្វាគមន៍មានន័យថាប្រកាសបើកបាទ
ហើយបន្តមកទៀតបាទចំណុចទី2គឺមានន័យថាយើងនឹងនិយាយអំពីការអនុម័តឬការសម្រេចទៅលើរបៀបវរៈណាមានន័យថាយើងត្រូវតែឯកភាពគ្នាទៅលើលំដាប់នៃបញ្ហាដែលយើងត្រូវលើកយកមកពិភាក្សាហើយចំណុចទី3យើងកុំភ្លេចនិយាយរឿងកំណត់ហេតុបាទត្រូវធ្វើកំណត់ហេតុកំណត់ហេតុហ្នឹងគឺយោងយកមកពីកំណត់ហេតុរបស់កិច្ចប្រជុំពីមុនណាមានន័យថាយើងត្រូវអានពីអ្វីដែលយើងបានឯកភាពគ្នាពីការប្រជុំលើកមុនបាទអាហ្នឹងប្រសិនបើមានណាបាទបាទហើយចំណុចទី4នោះគឺគេនិយាយអំពីបញ្ហាដែលកើតចេញអំពីកំណត់ហេតុណាមានន័យថាបញ្ហាដែលយើងបានពិភាក្សាគ្នាហើយវាអត់មានការពាក់ព័ន្ធគ្នាទៅនឹងកិច្ចប្រជុំពីលើកមុនទេបាទអាហ្នឹងក៏យើងលើកយកមកដាក់បញ្ចូលដែរហើយចំណុចទី5នោះយើងត្រូវនិយាយគ្នាអំពីការឆ្លើយឆ្លងណាមានន័យថាតើយើងមានការអញ្ជើញអ្វីខ្លះតើយើងមានសម្បត្តិអ្វីខ្លះដែលយើងបានទទួលឬក៏បានផ្ញើចេញអាហ្នឹងក៏យើងត្រូវជជែកគ្នាដែរបាទហើយចំណុចទី6យើងត្រូវតែជជែកគ្នាអំពីបញ្ហាដែលកើតចេញមកអំពីការឆ្លើយឆ្លងមានន័យថាតើយើងត្រូវការការធ្វើសកម្មភាពអ្វីខ្លះហើយចំណុចទី7មានន័យថាយើងត្រូវតែនិយាយអំពីរបាយការណ៍អង្គប្រជុំមានន័យថាយើងនិយាយអំពីសេចក្តីថ្លែងការណ៍ឬក៏ឯកសារនានាដែលទទួលបានមកអំពីសមាជិកហើយចំណុចទី8នោះគឺយើងត្រូវជជែកគ្នាអំពីបញ្ហាទូទៅមានន័យថាបញ្ហាដែលយើងបានកត់ត្រាទុកណាសម្រាប់ធ្វើការពិភាក្សាគ្នាហើយចំណុចទី9នោះគឺយើងត្រូវតែនិយាយអំពីបញ្ហាណាមួយផ្សេងៗណាដែលវាមាននៅសេសសល់អំពីគេហៅថាកំណត់ហេតុនៃការប្រជុំពីមុនណាបាទមានន័យថាយើងត្រូវកត់ទុកបាទយកមកដែរយកមកលើកមកនិយាយដែរហើយចំណុចទី10នោះគឺមានន័យថាយើងត្រូវបញ្ចប់កិច្ចប្រជុំបាទយើងបញ្ចប់កិច្ចប្រជុំអញ្ចឹងគឺអានឹងវាមានការជាប់ពាក់ព័ន្ធគ្នារវាងស្លាយទី21និង22គឺខ្ញុំកណាមានរឿងយកមកពិតប្រកេននិងជំរាបជូនតែប៉ុណ្្នឹងបាទបាទអញ្ចឹងរាល់ការដែលខ្ញុំកណាលើកយកមកពិតប្រកេននិងជំរាបជូននឹងគឺវាមានការជាប់ពាក់ព័ន្ធគ្នារវាងស្លាយទី21និងស្លាយទី22ឥឡូវយើងទៅកាន់ស្លាយទី23ស្លាយទី23នេះគេនិយាយអំពី task performance មានន័យថាការអនុវត្តការងារណាអញ្ចឹងចំណុចគេនិយាយថាចំណុចទី1គេនិយាយថា productive behaviors toward reaching the team's goal include មានន័យថាអាកប្បកិរិយាឬក៏អរិយាប័ត្រដែលបានផលណាដែលមានផ្លែផ្កាដែលបានការឈ្មោះទៅរកការសម្រេចគោលដៅរបស់ក្រុមរួមមានទី1គឺយើងនិយាយអំពី asking questions មានន័យថាការសួរសំណួរបាទចំណុចទី2គឺនិយាយអំពី researching and providing information មានន័យថាការស្រាវជ្រាវឡើងវិញឬក៏ការស្រាវជ្រាវនិងការផ្ដល់ព័ត៌មានចំណុចទី3គឺនិយាយអំពី clarifying and summarizing information មានន័យថាការបញ្ជាក់និងការសង្ខេបព័ត៌មានចំណុចមួយទៀតគឺនិយាយអំពី analyzing បាទការវិភាគចំណុចមួយទៀតគឺនិយាយអំពី prioritizing មានន័យថាការបង្កើតអាទិភាពចំណុចមួយទៀតគឺនិយាយអំពី planning បាទការធ្វើផែនការហើយចំណុចបន្ទាប់គឺនិយាយអំពី taking action មានន័យថាការធ្វើសកម្មភាពចំណុចមួយទៀតគឺថា seeking agreement បាទយើងស្វែងរកកិច្ចព្រមព្រៀងឬការឯកភាពគ្នាឬការមូលមតិគ្នាចំណុចចុងក្រោយនៅក្នុង slide នេះគេនិយាយអំពី holding the team accountable for accomplishing task បាទត្រូវធ្វើយ៉ាងណាឲ្យក្រុមយើងនឹងមានទំនួលខុសត្រូវខ្ពស់ទៅលើការបញ្ចប់កិច្ចការឬក៏ការងារណាបញ្ចប់កិច្ចការឬក៏ការងារទាំងឡាយអរគុណអរគុណ